បាទជាមួយគ្នានេះដែរក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទក៏បានណែនាំពីវិធីនៃការទប់ស្កាត់ភ្លើងឆេះកៅស៊ូនៅระดับស្លឹកឈើជ្រុះបាទនេះផងដែរចេតុទៅអកាសធាតុនៅระดับប្រាំងតែមានសភាពក្តៅស្ងួតហိုင်းស្រាប់ពេលដើមកៅស៊ូចាប់ផ្ដើមជ្រុះស្លឹកចន្លោះពីខែមករារហូតដល់ចុងខែកុម្ភៈ ໄດ້អាចបង្កកជាគ្រូអគិភ័យជាយថាហេតនៅក្នុងចម្ការកស៊ូដូច្នេះដើម្បីតបស្កាត់និងបង្ការហានិភ័យខាងលើអគ្គនាយកដ្ឋានកស៊ូនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមជំរាបជូនដំណឹងដល់មជ្ឈការកស៊ូទាំងអអស់នៅទូទាំងប្រទេសឲ្យមានការប្រុងប្រយ័ត្នយកចិត្តទុកដាក់ពੂរពេញក្នុងការសម្អាតចម្ការនិងធ្វើផ្លូវផ្លើងឲ្យបានត្រឹមត្រូវតាមការណែនាំដោយខាងក្រោម1កាត់ស្មៅនិងរុក្ខជាតិចង្រៃនៅជុំវិញប្រមចម្ការ នៅចន្លោះរោងកាស៊ូជាប់ផ្លូវធ្វើដំណើរឲ្យបានស្អាតនិងស្រឡះល្អ2ប្រមោស្មៅរុក្ខជាតិចម្រៃដែលកាត់រួចនិងស្លឹកកាស៊ូដែលជ្រុះនៅតាមចន្លោះរោងកាស៊ូដែលជាប់ផ្លូវធ្វើដំណើរដោយត្រូវដាក់ជាគំនូគំនោប្រវែង25ម៉ែត្រដាច់ដាច់ពីគ្នានៅតាមចន្លោះរោងកាស៊ូ3ត្រូវដុតមួយគំនោម្ដងមួយគំនោម្ដងដោយចាប់ដើមពីគំនោដែលស្ថិតនៅក្រោមទឹះខ្យល់មុនគេការដុតត្រូវធ្វើនៅពេលព្រឹកប្រលឹមនិងបញ្ឈប់យ៉ាងយូរត្រឹមម៉ោង9ព្រឹក បានត្រូវក្លំមើលឲ្យបានមុតច្បាស់ដើម្បីជៀសវាងការភ្លើងហៅទៅ check online ដតៃទៀតនឹងត្រូវធានាថាភ្លើងពត់ជារលត់អស់100%ក្រោយពេលឈប់ដុត4 حاب ដាច់ខាតដុតសម្អាតនៅពេលរុស iel ព្រោះអាចបង្កឲ្យមានអគីភ័យកើតឡើងជាយថាហេតុនៅពេលយប់5មិនត្រូវរងចាំរហូតដល់ស្លឹកកាស៊ូជ្រុះ100%ទើបប្រមោះដុតនោះទេព្រោះវាបង្កកើតជាគំនូក្រាស់បង្កឲ្យភ្លើងឆេះខ្លាំង ពិបាកគ្រប់គ្រងនឹងប៉ះពាល់ដល់ដំឡើងកស៊ូក្នុងចម្ការការដកស្លឹកកស៊ូធ្វើឡើងជាបីដំណាក់កាលគឺទី1ពេលកស៊ូច្រុសស្លឹកបានប្រមាណ30%ទី2ពេលកស៊ូច្រុសស្លឹកបានប្រមាណ60%និងទី3ពេលកស៊ូច្រុសស្លឹកបានប្រមាណ100%អាការនាយកដ្ឋានកស៊ូនៃກະស៊ូមកសកម្មរក្ខាប្រមាញ់និងនេសាទសង្ឃឹមយ៉ាងមុតមមថាម្ចាស់ចម្ការកស៊ូទាំងអនឹងចូលរួមអនុវត្តស្របតាមសេចក្តីជូនដំណឹងនេះឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពខ្ពស់